បាទសួស្តីបងប្អូនដែលគាត់កំពុងដែរបានទស្សនាជាមួយនឹងវីដេអូមួយនេះផងដែរបងប្អូនណាហើយជួយ like និង share ផងដើម្បីឲ្យបងប្អូនយើងនៅទីទៀតឲ្យគាត់បានដឹងផងអំពីរបៀបបង្កើតកាតអបសម្មិតឬក៏កាតអនឡាញបាទយើងចូលក្នុង APA របស់បងប្អូនមកបាទអញ្ចឹងយើងចុចយកខាងក្រោមបាទតោះបងប្អូនចុចទៅលើពាក្យថាកាតបងប្អូនណាបាទតែកដាលគេខាងលើហ្នឹងដើម្បីយើងបង្កើតកាតហ្នឹងបងប្អូនណាហើយបងប្អូនត្រូវការដាក់លេខ4ខ្ទង់បាទអញ្ចឹងខ្ញុំសុំបិទលេខ4ខ្ទង់ហ្នឹងដើម្បីមានសុវត្ថិភាពសម្រាប់ខ្ញុំដែរអញ្ចឹងបងប្អូនណាអញ្ចឹងបងប្អូនអាចធ្វើការដាក់លេខ4ខ្ទង់មកបាទលេខកូដសម្ងាត់ ABA របស់បងប្អូនហ្នឹងបាទបន្ទាប់ពីដាក់ហើយចេញបែបនេះអញ្ចឹងបងប្អូនចុចទៅលើលេខបូកមកដើម្បីយើងបង្កើតកាតបាសិមិតឬក៏កាតអនឡាញដើម្បីយកទៅប៊ូផេកឬក៏យកទៅទូទាត់តំណែងអនឡាញផ្សេងអញ្ចឹងបងប្អូនជួយយកខាងក្រោមគេបងអស់មកបងប្អូនណាបាទដើម្បីបង្កើតកាតនេះបាទអញ្ចឹងបងប្អូនជួយចុចខាងក្រោមដើម្បីបង្កើតកាតទាំងអស់គ្នាហើយកាតនេះដែរគឺមានសុពលភាពរយៈពេល2ឆ្នាំបាទកាតនេះមួយមួយហើយត្រង់នេះចេញ2អញ្ចឹងបងប្អូនអាចយក Master Card ក៏បានឬយក Visa Card ក៏បានបងប្អូនណាហើយវានឹងភ្ជាប់កង់របស់យើងដោយអូតូឬគឺមានលេខលុយមានអីនៅក្នុងនឹងអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងបងប្អូនចុចយកត្រង់ Visa Card មកបាទវាបានឈ្មោះ clip ត្រង់ថា Visa Card អញ្ចឹងណាបាទហើយខាងក្រោមនេះបងប្អូនដាក់ email របស់បងប្អូនមកហើយ email នេះទីផ្សារក៏ខ្ញុំត្រូវការបិទដែរបងប្អូនណាបាទអញ្ចឹងបងប្អូនអាចដាក់ email របស់បងប្អូនមកបាទអញ្ចឹងខ្ញុំសូមបិទ email នេះដែរបន្ទាប់ពីបងប្អូនដាក់ email រួចរាល់ហើយបងប្អូនណាអញ្ចឹង email បងប្អូនក៏ត្រូវដាក់ចំណាំដែរបងប្អូនណាជាមួយនឹងលេខកូដរបស់ email កាលពីមានបញ្ហាថ្ងៃក្រោយអញ្ចឹងបងប្អូនអាចយក email ហ្នឹងមកយកមកដាក់វិញអញ្ចឹងបងប្អូនណាបាទហ្នឹងហើយបន្ទាប់ពីយើងដាក់អ៊ីមែលហើយបងប្អូនណាបាទយើងដាក់អ៊ីមែលហើយកន្លែងនេះគឺចំនួនទឹកប្រាក់អញ្ចឹងបងប្អូនអាចដាក់ទឹកប្រាក់បានចាប់ពី1ដុល្លារបាទឬក៏100ដុល្លារឬក៏50ដុល្លារទៅតាមបងប្អូនអញ្ចឹងប្រាក់ដែលយើងចាយវិញនៅក្នុង Master Card ហ្នឹងបងប្អូនណាបាទអញ្ចឹងគឺល្អមែនតើអញ្ចឹងយើងអាចដាក់ត្រឹមហ្នឹងមកហើយបើសិនបងប្អូនប៊ូផេកគឺកាន់តែងាយស្រួលទៀតអញ្ចឹងលុយនៅក្នុងកាត Master Card នឹងវាអស់ផេករបស់យើងក៏វាអត់ដំណើរការទេអញ្ចឹងគឺมันធ្វើឲ្យយើងច្បាក់ទៅដល់ក្រុមហ៊ុនផេកទេបងប្អូនណាបាទគឺល្អខ្លាំងបាទអញ្ចឹងយើងដាក់ចំនួនទឹកប្រាក់ហើយយើងចុចខាងក្រោមបាទយើងចុចខាងក្រោមឲ្យហើយមកបាទយើងចុចខាងក្រោមអត្រង់ខាងក្រោមនេះបងប្អូនណាហើយបងប្អូនអាចឃើញបានណាបាទនិយាយទៅគឺការក៏គេអត់គិតសេវាប្រចាំខែប្រចាំឆ្នាំដែរហើយបន្ទាប់មកគឺនឹងចេញបែបនេះបាទហើយឡើយនេះគឺជាខែឆ្នាំឈ្មោះលេខទូរស័ព្ទរបស់យើងទាំងអស់តែម្ដងអញ្ចឹងហើយនៅខាងក្រោមនេះគឺជាកន្លែងដែលយើងចុចទៅមុខទៀតបាទពណ៌ក្រហមនេះដោយសារខ្ញុំអត់បានបញ្ចេញទេព្រោះវាអាចនឹងប៉ះពាល់ដល់ខាងខ្ញុំអញ្ចឹងព្រោះមានឈ្មោះមានលេខទូរស័ព្ទមានលេខកង់លេខអីនៅក្នុងនឹងទាំងអស់អញ្ចឹងខ្ញុំសូមបិទហើយបន្ទាប់ពីបងប្អូនចុចខាងក្រោមហើយគឺវានឹងបញ្ជាក់ឲ្យបងប្អូនចុចលេខ4ខ្ទង់ទៀតបាទលេខកងរបស់បងប្អូនហ្នឹងបាទពីបងប្អូនចុចហើយគឺនឹងចេញជំរងបែបនេះគេដាក់ថារួចរាល់ហើយបន្ទាប់មកទៀតបងប្អូនអាចចុចខាងក្រោមទៀតបាទចុចរួចរាល់ហើយនឹងចេញជំរងបែបនេះអញ្ចឹងការរបស់បងប្អូនគឺនឹងចេញហ្នឹងបងប្អូនបាទនៅខាងលើហ្នឹងបាទគឺមានលេខកាតហើយនឹងឈ្មោះរបស់យើងបាទហើយខាងក្រោមនេះបងប្អូនបានឃើញហើយបាទលេខកូដ CVV ហ្នឹងគឺជាលេខកូដសម្ងាត់3ខ្ទង់សម្រាប់យើងប្រើប្រាស់អញ្ចឹងណាហើយនឹងកន្លែងបង្កក់កាតអញ្ចឹងគឺល្អខ្លាំងមែនទែនបើមិនមានបញ្ហាអីយើងអាចបង្កក់កាតយ៉ាងមុនបើមិនមានគេ hack page hack អី